គោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានជាមួយនឹងស្ថានភាព KA ទាំងអស់គ្នាថ្ងៃនេះយើងមានមេរៀនសំខាន់សំខាន់មួយចំនួនពាក់ព័ន្ធទៅនឹង daily sentences ពាក់ព័ន្ធទៅនឹងការសួរឆ្លើយសន្ទនាភាសាអង់គ្លេសបងប្អូនសម្រាប់បងប្អូនដែលពេញចិត្តវីដេអូនេះកុំភ្លេច like អ្នកមួយហើយបើគិតថាវីដេអូនេះមានប្រយោជន៍បងប្អូនអាចចុចពាក្យជាវឬក៏ subscribe ដើម្បីទទួលបានមេរៀនថ្មីថ្មីជាបន្តទៀតពេលនេះយើងមកសិក្សាពីឃ្លាទី1បងប្អូនបាទឃ្លាទី1គឺតើថ្ងៃស្អែកអ្នកនឹងធ្វើអ្វីខ្លះដែរតើថ្ងៃស្អែកអ្នកនឹងធ្វើអ្វីខ្លះដែរបើដល់យើងចង់សួរសកម្មភាពទៅអនាគតទៅណាបងទៅថ្ងៃអនាគតទៅថ្ងៃស្អែកខាងស្អែកអីចឹងណាតើយើងចង់ដឹងពីកម្មភាពរបស់នរណាម្នាក់នៅថ្ងៃស្អែកឥឡូវយើងមកមើលភាសាអង់គ្លេសគេថាម៉េច What are you going to do tomorrow? What are you going to do tomorrow? តើថ្ងៃស្អែកអ្នកនឹងធ្វើអ្វីខ្លះបាទបន្តទៀតខ្ញុំនឹងទៅលេងបាល់ទះនៅឆ្នេរខ្សាច់អីចឹងបងបាទលេងបាល់ទះលេងអីចឹងទៅឥឡូវខ្ញុំមកមើល I'm going to play to go to play volleyball at the beach បាទនឹងជាសកម្មភាពនៅថ្ងៃស្អែកណាបងបាទឥឡូវយើងមកមើល clear បន្តទៀតតើអ្នកចេះលេងកីឡាអ្វីខ្លះយើងយើងគេចង់សួរយើងថាតើយើងចេះលេងប្រភេទកីឡាអីខ្លះព្រោះកីឡាហ្នឹងវាមានច្រើនបងបាទមានកីឡាបាល់បោះបាល់ទះបាល់ទាត់អីចឹងបងបាទឥឡូវយើងមកមើលភាសាអង់គ្លេសគេថាម៉េច What sport can you play? What sport can you play?What sport can you play? តើអ្នកចេះលេងកីឡាអីខ្លះដែរ?បាទ ឧទាហរណ៍ខ្ញុំចេះលេង tennis បាល់បោះនិងបាល់ទាត់អីចឹង បាទអញ្ចឹងភាសាអង់គ្លេសគឺ I can play tennis, basketball, football បាទ នឹងជាអ្វីដែលយើងចេះលេង ឥឡូវយើងមកមើល clear បន្តទៀតតើអ្នកអាចជួយខ្ញុំបន្តិចបានទេព្រោះថាតើយើងមានរឿងអីមានបញ្ហាអីមួយចង់ឲ្យអ្នកផ្សេងគេជួយអីយ៉ាងហ្នឹងបងបាទតើយើងនិយាយភាសាអង់គ្លេសថាម៉េចណាតើអ្នកអាចជួយខ្ញុំបន្តិចបានទេបាទនេះគឺ can you បាទ can you give me a hand បាទបានបានបាទសក្តិ no problem បាទ clear បន្តទៀតតើអ្នកអាចឲ្យសិភៅនោះមកខ្ញុំបន្តិចបានទេតើអ្នកអាចឲ្យសិភៅនោះមកខ្ញុំបន្តិចបានទេភាសាអង់គ្លេសគឺ could you please give me that book could you pleaseGive me that book. បាទតើអ្នកអាចឲ្យសៀវភៅនោះមកខ្ញុំបន្តិចបានទេបាទ
Could you please give me that book? បាទតើអ្នកអាចឲ្យសៀវភៅនោះមកខ្ញុំបន្តិចបានទេព្រោះយើងចង់ឲ្យនរណាម្នាក់គេហុចនេះហុចនោះយើងអញ្ចឹងណាបាទបាទនេះលោកនៅថាតែគេឲ្យមកអញ្ចឹងណាទៅភាសាអង់គ្លេសថាម៉េចគឺ here you are here you are បាទនេះជាឧទាហរណ៍ដែលយើងយកហុចឲ្យគេណាយកហុចឲ្យគេអត់ដឹងថានិយាយថាម៉េចគឺនេះជាភាសាអង់គ្លេសហើយនេះលោកបាទ here you are បាទ here you are លោក clear បន្តទៀតតើមានអ្វីឲ្យខ្ញុំជួយទេយល់ថាតើយើងជាអ្នករត់តុកឬក៏អ្នកដែលធ្វើការអីផ្សេងផ្សេងស្រាប់តែមានភ្ញៀវមានអីមកអញ្ចឹងណាតើមានអីឲ្យខ្ញុំជួយទេត្រូវការអីទេយើងត្រូវការយល់ថាយើងសួរនាំគេគេត្រូវការភេទជ្ជៈត្រូវការស្លាត្រូវការសេវាកម្មអីមួយអញ្ចឹងទៅយើងបំរើគេអញ្ចឹងដែរបាទឥឡូវយើងមកពីសំខ្លះគឺ may i help you តាមមានអ្វីខ្ញុំជួយទេបាទគឺថាបាទមានខ្ញុំកំពុងតែរកអាវយឺតបាទបាទមានខ្ញុំកំពុងតែរកអាវយឺតអញ្ចឹងវាសំខ្លះគឺ yes I'm lookingFor a sweater. Yes, I'm looking for a sweater. បាទខ្ញុំកំពុងតែរកអាវយឺតចឹងបងបាទនេះជាសកម្មភាពក៏ដូចជា clear សន្ទនាសំខាន់ៗពិសេសប្រចាំថ្ងៃបងប្អូនគិតថាមានប្រយោជន៍ហើយល្អ complete ចុច like ម្នាក់មួយដើម្បីទូបានមេរៀនថ្មីថ្មីជាបន្តទៀតគណៈពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលាជួបគ្នានៅមេរៀនក្រោយជាបន្តទៀត